Mana, Bang? Mana, Bang? បាទឥឡូវនេះវល់ត្រឡប់មកវិញប្រិយមិត្តសូមគោរពអធិស្ឋានផងប្រិយមិត្តសាមបាញ់មិញនេះមានបញ្ហាប្រព័ន្ធអ៊ីនធឺណិតរអាក់រអួលបាទប្រិយមិត្តបាទឥឡូវនេះការប្រកួតបន្តពេលនេះអត់ទាន់មានអត់ទាន់បានមានក្រុមណាវីលោកគ្នាបានមកគ្របបន្ថែមទេបាទការប្រកួតនៅតែក្រុមអក្សរសាស្ត្រកណ្ដាលគោបាជាតិនាំមុខមួយទៅក្នុងសុនដាលបាទឥឡូវនេះក្រុមទាំងពីរកំពុងតែសម្រុកគ្នាប្រិយមិត្តបាទ បាទភាក់ត្រាមិញមិញភាក់ត្រាដាច់ដោយសារតែនៅតំបន់នេះមានបញ្ហាអ៊ីនធឺណិតល្អល្អលបាទឥឡូវនេះខ្ញុំព្យាយាមឡាយបានមកវិញហើយបាទមកដល់ពេលនេះអត់មានការប្រែប្រួលទេបាទលទ្ធផលគឺក្រុមបាល់ទាត់នៃអគ្គស្នងការនគរបាលជាតិនៅតែនាំមុខមួយទៅក្នុងសុនដាលទេបាទអត់ទាន់មានគ្រាប់ណាក្រុមណាអាចបន្ថែមគ្រាប់ទៀតទេបាទឥឡូវនេះបាទជាប់ជើង បាទលោកបាទចុះជើងកីឡាករលេខ61តៅអាកាពីតិនក្រុមលឿនណាស់បាទអត់ទៅរួចជាមួយនឹងខ្សែការពារក្រុមបាល់ទាត់អគ្គលេខាធិការឋានក្រសួងមហាផ្ទៃបាទខ្ញុំសូមគោរពខ្ញុំសូមគោរពខាងទេអភ័យទោសផងដែរបាទដល់ប្រិយមិត្តដែលកំពុងតាមដានទស្សនាកបាត់ដាច់ដោយសារតែប្រព័ន្ធអ៊ីនធឺណិតមានបញ្ហា បាទសូមគោរពអធិស្ឋានផងបាទឥឡូវនេះបានមកវិញហើយលទ្ធផលមិនមានក្រុមណានេះទេបាទ
บาลานีลัตพอลปอกซอนมูตรงโซนลายบาลานีกรมบาตัวอาเกะสนองการนโกบาชีประตอสมรกบาประตูไปชนวมมุกกระดอยอะไรบาจวบเชิงกลากอซุนเงาบอมอ้อยกลากอลิซามประบุนเคลียร์ตะวินบาลานีกลากอลิซามสประบุนบาประยมต์กลากอมันสรมมันมันบาเกตามีนกาพลาปโดชราสำหรับกรมบาตัวอาเกะสนองการนโกบาชีอะไรบากลากอดาบาลานีบาจวบเชิงกลากอเลย9บาโอ้ญาะ1ล้อแม่นแท้ญาะ1ទៀតบาโอ้แต่ទៅអត់រួចបាកាត់ជាប់ដោយខ្សែការពារក្រុមបាទាត់អគ្គលេខាធិការដ្ឋានក៏សុំហាប់ទៅបាបាជាប់ជើងកីឡាករលេខ39ជាន់បាល់មួយសិនស្រូមកឲ្យ31តែសោកស្ដាយបាបាល់នេះទៅអត់រួចបាល់នេះក្លាកោដូចបាបាល់ក្លាកោលេខ33បានធ្វើការផ្លាស់ប្ដូរសម្រាប់ក្រុមបាទាត់អគ្គលេខាធិការដ្ឋានក៏សុំអាប់ទីបាគឺក្លាកោសូណាបាបានធ្វើការផ្លាស់ប្ដូរឥឡូវនេះក្លាកោលេខ37ដូចបាជាអ្នកបោះបាល់ទូបាក្លាកោសានដូចជាអ្នកបោះបាល់ទូប្រិយមិត្តឥឡូវនេះបំផ្លាងទៅកដាលបោះឲ្យក្លាកមែនស្រមឲ្យមែននេះជាប់ជើងដល់លុចវិញដល់លុចបោះឲ្យក្លាកស្រមឥឡូវអត់យកបាល់ទេទុកឱកាសឲ្យក្លាកលេខ20ក្លាកប្រកាសឥឡូវជាប់ជើងដល់លុចអូទៅហើយលេខ32ក្រោះជួយរបស់គូធនាកាត់មួយមួយជើងចូលអត់អត់ទេអូយសោកស្ដាយមែនទែនបាល់នេះប្រិមិត្តបាទអូយបាល់ស្រួលល្អមែនទែនដល់កីឡាករសានដលុចលេខ37បាទអត់ចំគោលដៅបាទប្រិមិត្តអបាញ់មិញបាទកីឡាករលេខអបាញ់មិញនេះខ្ញុំមើលលេខអត់ច្បាស់ប្រិមិត្តបាទជាអ្នកសុទ្ធតែអត់ចំគោលដៅបាទកីឡាករលេខ16អបាញ់មិញនេះប្រិមិត្តបាទកីឡាករអុកបូនិនអបាញ់មិញជាអ្នកសុទ្ធតែអត់ចំគោលដៅបាទបាល់អបាញ់មិញចំគោលដៅចូលទៅហើយបាទបាល់អបាញ់មិញស្រួលល្អមែនតើពីក្លាកលេខ37ឥឡូវនេះអ្នកចាំទីអ៊ីវរតនៈរមូសឬក៏យ៉ាងម៉េចបាទក្លាករូបនេះសង្គ្រោះបាល់បានច្រើនបាទសម្រាប់ក្រុមបាល់ទាត់អគ្គលេខាធិការដ្ឋានក៏សូមមកផ្ទៃប្រិយមិត្តបាទសម្រាប់ថ្ងៃស្អែកថ្ងៃសៅរ៍បាទមាន2ប្រកួតបាទបាទគឺល្អមើលប្រិយមិត្តក៏ផ្លេចចូលរួមទស្សនាបាទគឺក្រុមបាល់ទាត់អគ្គនាយកដ្ឋានពន្ធនាគារបាទនឹងត្រូវជួបក្រុមបាល់ទាត់បណ្ឌិតសភានគរបាលកម្ពុជានៅវេលាម៉ោង5បាទតរៈគូទី2បាទក្រុម Digital FC នឹងត្រូវជួបជាមួយនឹងក្រុមបាល់ទាត់អន្តរប្រវេសមានជ័យវេលាម៉ោង7បាទគឺជាការប្រកួតជើងទី3បាទនៅក្នុងពូស៊ីបាទប្រកួតទី3នៅក្នុងពូស៊ីប្រិយមិត្តកុំភ្លេចចូលរួមទស្សនានៅថ្ងៃស្អែកគូល្អមើលបាទបាល់នេះបាទជាប់ជើងកីឡាករលេខ23ជាន់បាល់មួយសិនបោះទៅឲ្យកីឡាករទេពមឹងមាញ់មាញ់ឥឡូវនេះជាប់ជើងកីឡាករលេខ9ប្រិយមិត្តកីឡាករបាទកីឡាករលេខ9ប្រិយមិត្តមាញ់មាញ់កីឡាករលៀកចាំងរៀបសាបាទឥឡូវនេះបាទសូមអរគុណបងប្អូនដល់បងប្អូនបាទដែលបានចូលរួមទស្សនា200នាក់ប្រិយមិត្តទុបីជាខ្ញុំមានការអាក់ខាននៅក្នុងការឡាយក្តីប្រិយមិត្តសូមអរគុណបាទជាឱកាសនេះខ្ញុំបាទសូមគោរពអរគុណបងប្អូនទៅដល់ក្រុមហ៊ុនឧបត្ថម្ភធំធនាគារ Print បាទក្រុមហ៊ុនឧបត្ថម្ភធំទី2ក្រុមហ៊ុន HSC Group បាទក្រុមហ៊ុនឧបត្ថម្ភធំទី3 Strabia Gensburg អ្នកសាការឧបត្ថម្ភភេរជ្ជៈពើកម្លាំង Bo Strong ភេរជ្ជៈពើកម្លាំង Idol ទឹក Fletcher Freshy ក្រុមហ៊ុនភេរជ្ជៈបំពេញទឹក 100+ បាទតែបៃតង Oichi ធ្វើភេរជ្ជៈពើកម្លាំង M150 ក្រុមហ៊ុន TPMG ក្រុមហ៊ុន Online ក្រុមហ៊ុនលក់សម្លៀកបំពាក់កីឡា Ibis ភេរជ្ជៈពើកម្លាំង Extra Cho Asop Pro Cole ក្រុមហ៊ុនធានារង AIA និងទឹកភាសាបរិសុទ្ធ Pro Vida ឥឡូវនេះយើងបន្តទៅមើលការប្រកួតទៀតឥឡូវជាប់ជើងកីឡាករខាន់សុភ័ក្រលេខ9ស្រួលឲ្យស្លាបលឿនៗឥឡូវនេះ
ពេលវេលាកាន់តែទៅមុខហើយបាទសុកជើងស្លាក់ឆ្វេងអូទៅហើយបាទប្រិមិត្តទន់ទន់បាទលោកជើងឆ្កឹះចេញដោយកីឡាករលេខ13របស់លេខ23របស់ក្រុមបាទទាត់អគ្គស្នងការនគរបាលជាតិអមាញ់មិញនេះបាទគឺកីឡាករទេមឹងលេខ23បាទនេះបាល់ទាត់ពីខាងទីជ្រុងដោយអគ្គលេខាធិការដ្ឋានក្រសួងមហាផ្ទៃមកជើងបាទអូយ៉ាងម៉េចហើយអ្នកចាំទីបាទអត់មិនមានឱកាសប៉ះប្រតិកគ្នាបាទសម្រុកណាស់ដែរបាទសម្រាប់ក្រុមបាទទាត់អគ្គលេខាធិការដ្ឋានក៏សួងមកផ្ទៃប្រិមិត្តបាទនេះសុំពេតបាទសុំក្រុមគ្រូពេតសម្រាប់ក្រុមបាទទាត់អគ្គស្នងការនគរបាលជាតិអ្នកចាំទីអញ្ញមិញបាទអ្នកចាំទីខ្ញុំសូមអធិស្ឋានដល់សាធារណជនពាក់អពត្រួយជ័យឲ្យផ្លាក់លេខគាត់ពណ៌សខ្ញុំមើលអត់ច្បាស់ប្រិមិត្តមិនដឹងថាគាត់មានឈ្មោះអីបាទខ្ញុំមើលអត់ច្បាស់បាទប្រិមិត្តលេខដៃស៊ូហ្នឹងកណ្ដាលមកចាំពីឈ្មោះលេខណាប៉ះប៉ះលេខនេះចាំពីលេខណាបាទប្រិមិត្តកំភ្លេចរងចាំតាមដានទស្សនានៅថ្ងៃស្អែកប្រិមិត្តណាស់បាទមាន2គូសំខាន់សំខាន់បាទពូស៊ីបាទនេះគឺជាការប្រកួតបាល់ទាត់នៅក្នុងពូល D ប្រិមិត្តបាទសម្រាប បាទឥឡូវនេះបាល់ជ្រុងបានតែក្រុមបាល់ទាត់អគ្គលេខាធិការដ្ឋានក្រសួងមហាផ្ទៃអញ្ញាកដាបានលើកចាយលេខបាល់នេះបាល់ទាត់ចេញពីចានជ្រុងសម្រុកណាស់ដែរបាទសម្រាប់ក្រុមបាល់ទាត់អគ្គលេខាធិការខាងសុំទៅបំផ្លោងមកជើងតែតអូយបាទតែតបាញ់មិញនេះដោយអគ្គស្ថាបការគូបាជាតិបាទអូមួយអូមួយមកជើងបាទអ្នកចាំទីចេញមកចាប់បាល់បានបាទជើងបាញ់មិញដោយក្លាកលេខ23បាទរបស់ក្រុមបាទក្លាកលេខ23ក្លាកសុធាពិសិដ្ឋបាទបាទអ្នកចាំទីបាទក្លាកទៀងមនីរត់ទៀងរត់មនីបាទរបស់ក្រុមបាទតរកស្ដងកានគូបាជីអលឬបាទជាប់ជើងក្លាកលេខ39ម៉ែនសរុនបានសរុបមកឥឡូវស្រູ້មកឲ្យក្លាកោដូលូចដូលូចអូទៅហើយស្រູ້ចូលកដាប៉ះទៅវិញអើយមួនធូរល្អមែនតែនបាទមួនធូរល្អមែនតែនបាទជាប់ជើងក្លាកោលេខ25គ្រាមកក្រោយសិនមកជើងនេះអូតាច់មកក្បាលយังមិនដែរក្លាកោកាប៊ីតែនក្រុមមាន31ទាន់មិនទាន់បាទកីឡាករលេខ31បាញ់មិញនេះចេញមកយកបាល់បាទកីឡាករប៊ុនសុសេខាប្រិមិត្តបាទដែលជាកាប៊ីតែនក្រុមបាល់នេះបាល់បោះទូសបានទៅក្រុមបាល់ទាត់អគ្គលេខាធិការដ្ឋានក្រសួងមហាផ្ទៃបាល់បន្តចេញទៅខាងក្រៅអញ្ញាកដាប្រគល់បាល់ទូសឲ្យទៅអគ្គស្នងការនគរបាលជាតិបាទកីឡាករលេខ23កីឡាករទេមឹងជាអ្នកបោះបាល់បាល់នេះពិតមួយទល់នឹងមួយបាទបាល់ទៀតបោះទូដល់អគ្គលេខាធិការដ្ឋានក្រសួងមហាផ្ទៃញាក់មួយដល់ខ្សែការពារបាទកាប់មួយមកវិញឥឡូវនេះបាល់ຕົកមួយកីឡាករលេខ23ចាក់ចូលកដាលឲ្យកីឡាករបំផ្លោងមកជើងបាទយកជើងពេនຕົកដោយកីឡាករដូលុចលេខ37ហើយបាទជាប់ជើងក្លាកោសុងងៅលេខ4ស្រູ້មួយជើងបោះមកវិញ
ចាំឲ្យកីឡាករវិចិត្រកីឡាករវិចិត្របោះឲ្យកីឡាករលេខ 1 ទៅក្រុមបាល់ទាត់អគ្គលេខាធិការដ្ឋានក្រសួងមហាផ្ទៃផងដែរប្រិយមិត្តបាទឥឡូវនេះក្រុមបាល់ទាត់អគ្គស្នងការនគរបាលជាតិអូតូម៉ាទិចឲ្យប្រិយមិត្តបាទឡើងទៅវគ្គបន្ទាប់ដោយសារឥឡូវនេះមាន បាទប្រិយមិត្តកុំភ្លេចរងចាំថ្ងៃស្អែកថ្ងៃសៅបាទថ្ងៃសៅទី15សំដៅទី16បាទខែមិនិនាឆ្នាំ2025គូទី1បាទគឺការជួបគ្នារវាងក្រុមបាល់ទាត់កិច្ចនយុកដ្ឋានពុនទនីគារជាមួយនឹងមិត្តសភានគរបាលកម្ពុជាការប្រកួតធ្វើឡើងនៅម៉ោង 5 បាទខ្ញុំបាទខណ្ឌតៃអភ័យទោសផងដែររាល់កំហុសខុសឆ្គងដែលកើតឡើងដោយប្រការណាមួយជាពិសេសអញ្ញាញមានការអាក់ខានៅក្នុងការឡាយដោយសារតែបញ្ហាប្រព័ន្ធអ៊ីនធឺណិតបាទខ្ញុំសូមគោរពអធិស្ឋានទីបងប្អូនទូទាំងប្រជាជនដែលតាមដានទស្សនាមុនជម្រាបលាខ្ញុំសូមគោរពអគុណទៅដល់ក្រុមហ៊ុនឧបត្ថម្ភធំសម្រាប់ព្រឹត្តិការណ៍បាទទាត់ពានរង្វាន់ក្រសួងមហាផ្ទៃខ្ញុំបាទសូមអគុណដល់ធនាគារព្រីនបាទអ្នកឧបត្ថម្ភធំទី1អ
អរគុណបងប្អូនទៅដល់ក្រុមហ៊ុនសហការឧបត្ថម្ភមានភេសជ្ជៈពើកម្លាំង Boost Strong ភេសជ្ជៈពើកម្លាំង Idol ទឹកផ្លែឈើ Freshy ក្រុមទឹកភេសជ្ជៈបំពេញជាតិទឹក 100+ តែបៃតង Oichi ភេសជ្ជៈពើកម្លាំង M150 ក្រុមហ៊ុន TPMG ក្រុមហ៊ុន Online បាទក្រុមហ៊ុនលក់សម្លៀកបំពាក់ Ibis ភេសជ្ជៈពើកម្លាំង Extra Chill អសត Pro Cold ក្រុមហ៊ុនធានារ៉ាប់រង AIA និងទឹកពិសាបរិសុទ្ធ Provida ផងដែរសូមគ្រប់ជូនពរបណ្ដាក្រុមហ៊ុនទាំងអស់បាទទទួលបានការគាំទ្រកាន់តែច្រើនពីសំណាក់អតិថិជនបាទខណៈនេះខ្ញុំបាទនិងក្រុមការងារសូមអនុញ្ញាតសម្រាប់បន្តិចសូមតោសូមអនុញ្ញាតជម្រាបលាយើងជួបគ្នានៅថ្ងៃស្អែកបាទដែលមានពីគូសំខាន់ផងដែរបាទប្រិយមិត្តបាទខណៈនេះខ្ញុំសូមជម្រាបលាម្ដងទៀតបាទសូមអរគុណ